បាទលោកសីនាងកញ្ញាជាទីមេត្រីបាទស្វាគមន៍មកកានទីលានបាល់ទាត់ Start ចាស់បាទឬក៏ទីលានបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទបាទអញ្ចឹងយើងឃើញហើយក្រុមទាំងពីរបានដើរមកដល់ទីលានបញ្ជាក់ថាការប្រកួតនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះហើយលទ្ធផលសម្រាប់គូដែលលេងម៉ោង3កន្លះបាទបញ្ចប់អស់ហើយបាទវិសាខារកបាន3ពិន្ទុបាទនៅក្នុងការប្រកួតនេះក្រោយពីឈ្នះគិរីវងសុកសានជ័យបាទ4ទល់នឹង1 4គ្រាប់កើតនៅតង់ទី1ទាំងអស់ក្រសួងការវិជាតិមានអ្នកចាំទីអ៊ំវិចិត្រខ្សែការពារខេត្តខេមរៈរបស់លោកអ៊ំសវងបាទតម្រងនៃការប្រកួតបាទគឺដាក់នៅខាងក្រោម4-3-3បាទសម្រាប់ក្លឹបបាល់ទាត់ណាការវើលអ្នកការពារដំណែងជើងឯកអ្នកចាំទីជម្រើសទី1ស៊ូយ៉ាទីញឹមសុកបាទហើយតម្រងនៃការប្រកួតមិនខុសគ្នាប្រមាណទេកដាលនៅតែបូរីគឺជូបាទីកញ្ចែវលើឡើងចេញពីលោកខូនវិរៈការប្រកួតបានចាប់ផ្ដើមឡើងការរបស់ក្រុមឱកាសរបស់ក្រុមណាការទៅរួចទេឃីបសុនបាទបញ្ជូនមកឲ្យមិត្តរួមក្រុមបានល្អរឿងមុនហៀងកាត់មកកណ្ដាលសិនបាទច្រឹងបុរដ្ឋបញ្ជូនទៅស្លាឆ្វេងមកឲ្យខៃខេមរិនបាទខេមរិនបញ្ជូនឡើងមកលើឲ្យ OB បាទ OB កាត់ចូលលេងមួយមួយល្អណាស់ឱកាសជាថ្មីបន្តទៀតសុកហៀងបាទសុកហៀងបញ្ជូនចេញហើយបាទចេញទៅណាចេះកាត់មកស្ដាំទប់បាល់មួយពីរពីអ៊ុបកាមុលកាមុលកាមុលកាត់ទៅស្ដាំបន្តមកឲ្យណៃយងសុំណៃយងសុំបង្វិលខ្លួនបន្តិចកាត់ចូលស៊ូយ៉ាទីចាប់បាល់បានបាទជូនមកជើងទៅដែរប៉ុន្តែបាទស្រាលពេកបាទនេះណៃយងសុំកីឡាករកូរ៉េខាងប៉ាវីគីកនឹងធ្វើឡើងបន្តិចទៀតនេះបាទលោកមេចាណាកំពុងតែជ្រែកខ្លួនអោការគសុងការពីជាតិរឿងប៊ុនហៀងអូយសុទ្ធតែណាចេះប៊ុនហៀងមកជើងឡើងទៅលើមកទៅមហឹងតែម្ដងបាទខំតបិតខ្លាំងអើយខ្លាំងបញ្ជូនទៅត្រង់តែម្ដងអត់ឲ្យកាន់វិសាទេបាទអត់ឲ្យឈោនតារាទេឥឡូវនេះបញ្ជូនចូលពីអាមេអូយគីបសុនបាទអត់ចំគោលដៅប្រមាណទេបាទឃើញថាគីបសុនអាមេបញ្ជូនបានល្អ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 ប៉ុន្តែគីបសុនគាត់តែតមកក្បាលអត់អីទៀតបាទអាមេបញ្ជូនចេញមកយីមីបើឆ្វាច់ទៅមកគីបសុនរត់ផុតបាទប៊ីអូប៊ីអូប៊ីទៅណាអូប៊ីអូប៊ីនៅកណ្ដាលកណ្ដាលសិនសុកហៀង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 ឲ្យអូប៊ីឱកាសកាលានេះមួយសិនអូប៊ីឲ្យសុកហៀងសុកហៀងទៅណាឆ្កឹះមួយអានដឺសុនតែទម្លាក់ទៅឲ្យមកក្បាលវិញពីហ៊ីណាហ៊ីយូសុងឥឡូវនេះខៃខេមរិនខេមរិនមើលឈូនគួយសង្គមភ័ក្រទៅអផតមហាម៉ាត់ហាំសាកាតស្រាមកឲ្យការវិសាកានវិសាបើកាត់មកចូលក្នុងប្រអប់តែចេញពីអានដឺសុនខ្សែការពារណាកាវើបាទបញ្ជូនចេញបន្តឥឡូវគ្រប់គ្រងបាល់ពី Far East Far Aim ឲ្យ Hamza Hamza កាត់មកជើងឆ្វេងទៅហើយទប់បាល់ទៅឈឹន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 លេងលឿនលឿនណៃយងសុងបាយឲ្យរួចឥឡូវនេះគូចដាននេះដណ្ដើមបាល់បានមកឲ្យ Ezo O មកបាទ Ezo Hamza Hamza អស់ឡើង Hamza Hamza កាត់ចូលក្នុងប្រអប់តែមួយក្បាលឈឹនឈឹនអត់ចំគោលដៅទៀតបាទមិនចំគោលដៅទៀតបាទហើយថ្ងៃនេះល្អទៀតបាទសម្រាប់បាទកីឡាករលេខ12ក្រសួងការពារជាតិរឿងមុនហៀងបិទគ្មានប្រណីបាទនេះមកក្បាលរបស់ឈឹនឈឿនបាទអត់ចង់កោចំណូលថ្មីបាទកីឡាករចំណូលថ្មីបាទទប់បាល់ជាថ្មីបន្តទៀតបាទទៀតចេញអីយយហាំសាបាទមហាម៉ាត់បាទ Far East បាទឃើញថាថ្ងៃនេះបិទល្អដូចគ្នាក្រុមទាំងពីរបាទពិសេសខ្សែការពារ Anderson បូករួមជាមួយនឹងញឹមសវណ្ណរាបាទក៏ខឹមបូរី
ឈើនារាអូឱកាសយថ្មីបន្តទៀតរបស់ Naga មួយជើងចូលមួយតនសូនគួយដានីជាអ្នកសុតបញ្ចូលទីឲ្យ Naga នៅមុខមួយតនសូនទៅហើយបាទពិតជាមិនធម្មតានៅនាទីទី82អ្វីអ្វីបានប្រែប្រួលសម្រាប់ការប្រកួតបាទឃើញថាល្អមែនទែនមកគ្របនេះអស្ចារ្យអស្ចារ្យសម្រាប់គួយដានីទស្សនារូបភាពឡើងវិញបាទឃើញថាបញ្ជូនចេញពីឃីបសុនតែឃីបសុនអត់ទាត់ទេបាទបាល់ធ្លាក់មកបាទនេះឃីបសុនត្រូវជើងតិចបាទរឹងមុនហៀមបងរសើរថាបិទល្អបាទបិទល្អមែនបិទឃីបសុនតែអត់បិទគួយដានីទេបាទគួយដានីឆ្លាស់ថេងមកសុទ្ធបញ្ចូលទីហៅបន្តទៀតអាលោកមេចនាថាសម្រុកថែមមកព្រោះថាចុងមកនេះបាទកន្លែងនេះគឺការសុតវាញ់មិញណាបាទអបអសាទរបាទក្រុម Nagaver ដែលអាចវិបោយកឈ្នះវិញនៅក្នុងដីខ្លួនឯងអានៅក្រៅដីបាទក្រៅដីអញ្ចឹងហ៎បាទការក្នុងដីចាញ់ក្រសួងការវិជាតិ4